នេះគឺឈុតម៉ាស៊ីនកិនស្រូវខ្នាតអាជីវកម្ម1ម៉ោង600គីឡូដែលអំប្រុសនៅខាងតាំងកូគាត់បានធ្វើការកម្មង់ពីហាងជាងដេតយើងខ្ញុំរៀបចំដំឡើងដឹកឲ្យគាត់ដល់ទីកន្លែងហើយកិនសាកធ្វើតេស្តគាត់មើលឃើញថាអង្គក៏បានស្អាតហើយកន្ទក់ក៏បានម៉ត់ល្អព្រោះពីមុនអំប្រុសគាត់កិនតែខ្នាតលក្ខណៈគ្រួសារប្រើម៉ូទ័រអញ្ចឹងគាត់កិនអត់បានក៏ស្អាតហើយក៏អត់បានលឿនដូចអញ្ចឹងដែរហើយកន្ទក់វិញក៏មិនបានម៉ត់ដូចគាត់កិនម៉ាស៊ីនខ្នាតធំនេះដែរព្រោះគាត់កិនខ្នាតទូចនោះតគាត់យកកិន2ដងកិនម្ដងអត់បានម៉ត់ទេតដាក់វាយម្សាទៀតអញ្ចឹងមិនបានម៉ត់តែចំពោះຂະຫນាតនេះវិញគឺល្អប្រើអញ្ចឹងគាត់ឃើញគាត់ពេញចិត្តនឹងម៉ាស៊ីនខ្នាតអាជីវកម្មហ្នឹងអញ្ចឹងរាប់បងបងដែលមានតម្រូវការឬបងបងចាប់អារម្មណ៍កុំភ្លេចតាក់ទងមកហាងជាងដេតធានាតែគុណភាពល្អនិងតម្លៃពិសេសជូនបងបងដែលធ្វើការកម្មង់ឥឡូវអញ្ចឹងសម្រាប់ព័ត៌មានបន្ថែមបងបងអាចឆាតចូល page ឬទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខាងលើឬបងបងអាចមកដល់ទីតាំងហាងផ្ទាល់ក៏បានចាសសូមអរគុណ។